បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរសួស្តីនិងសូមស្វាគមន៍សាជាថ្មីមកកាន់ទ្រទស់អនឡាញរបស់ខ្ញុំបាទដែលមានឈ្មោះថាអាខាតិចនូឡូជីដែលតែងតែធ្វើការផ្សាយនៅព័ត៌មានក៏ដូចជាវីដេអូថ្មីៗតាក់ទងទៅនឹងរົບជនក្នុងបណ្ដាញសង្គម បាទថ្ងៃនេះអ្វីដែលខ្ញុំចង់លើកមកចែករំលែកបាទគឺតកតងទៅនឹងគម្រោងឡានអគ្គិសនីបែបអនាគត Lexus LF-Z Concept បង្ហាញខ្លួនជាផ្លូវការនៅប្រទេសគៀកកម្ពុជាបាទប្រទេសកម្ពុជាមានអ្វីមានប្រទេសណាខ្លះមានដូចជាថៃឡាវបាទវៀតណាមបាទហើយនិងភូមាបាទជាដើមបាទតោះឥឡូវនេះកុំឲ្យខាតពេលវេលាយូរខ្ញុំសូម ធ្វើការចែករំលែកនៅព័ត៌មានលម្អិតដល់ប្រិយមិត្តក៏ដូចជាពុកម៉ែបងប្អូននិងមិត្តទ្រុឌទេសនិកជនទាំងអស់គ្នាតែម្ដងបាទបរទេសក្រុមហ៊ុនផលិតរថយន្ត Lexus ប្រចាំនៅប្រទេសវៀតណាមបានធ្វើការដាក់បង្ហាញគម្រោងរថយន្តអគ្គិសនី Lexus LF-Z Electrified បាទ Concept នៅក្នុងព្រឹត្តិការណ៍ពិព័រណ៍រថយន្ត VMS 2022 នៅក្នុងប្រទេសរបស់ខ្លួនបាទ ຈັ່ງບັນເນື້ອໄທຄືThailand Motor Expo ບາບັນເນື້ອເວຍດນາມຄືຊື່ວ່າ VMS ບາ V ນັ້ນຄືເວຍດນາມ M ນັ້ນຄື Motor S ນັ້ນຄື Show ບາອັນນັ້ນມາຍົ້ມກັດເດນະຈັ່ງເວຍດນາມ Motor Show ບາບັນເນື້ອໄທ Thailand Motor Show ບາກົມລູຮົບຍົນຖືວ່າໄດ້ບັງຫານທີ່ສະກົນກາປີຊ្នាំມຸນໂດຍໂມເດນນີ້ປາປາ បាទភាសាការរចនាថ្មីការបើកបរដ៏មានប្រសិទ្ធភាពនិងបច្ចេកវិទ្យាទំនើបរបស់ក្រុមហ៊ុនផលិតរថយន្តជប៉ុននាពេលអនាគតក្នុងនោះលុចស៊ីក្រុងនឹងអភិវឌ្ឍរថយន្ត Lexus LF-Z ទៅជារថយន្តពាណិជ្ជកម្មនៅឆ្នាំ2025ដែលមានការរចនាដោយសង្កត់ធ្ងន់ទៅលើភាពប្រណិតនិងភាពទំនើបដែលមានប្រវែងគឺ 850 ហុកសិបមីលីម៉ែត្រទៅទឹង1650មីលីម៉ែត្រកម្ពស់គឺ1650មីលីម៉ែត្រនិងប្រវែងកម្រិតកង់មូទ័រកង់ក្រោយគឺ2600មីលីម៉ែត្រផ្នែកខាងក្នុងនៃម៉ូដែលនេះត្រូវបានរចនាបែបអនាគតជាមួយនឹងជាភាសាបាទតាហ្ស៊ូម៉ាមានន័យថារេនជាភាសាជប៉ុននិងភ្ជាប់មកជាមួយប្រព័ន្ធ AI ជំនួយដល់អ្នកបើកបរតាមរយៈសម្លេងដ៏ឆ្លាតវៃឧបករណ៍បំពងសម្លេងកម្រិត ពោះម៉ាក់លីវិនសិនបន្ថែមជាមួយកុងទ័របង្ហាញព័ត៌មាននិងអេក្រង់កំសាន្តថាច់ស្ក្រីនដោយនោះអេក្រង់ជាប់គ្នាឧបករណ៍បញ្ជាមុខងារផ្សេងៗមានទីតាំងនៅជុំវិញតំបន់ដែលចង្កូតបាទតើតើទៅនឹងផ្នែកម៉ាស៊ីនវិញរថយន្តអគ្គិសនី Lexus LF-Z បំពាក់ជាមួយនឹងម៉ូទ័រអគ្គិសនីចំនួន2ដែលអាចផលិតកម្លាំងបាន 536នឹងកម្លាំងរមួរគឺ 7.6 ញូតនម៉ែត្រគូបជាមួយនឹងអាគុយបាលីចូម ចម្ងាយ 600 គីឡូម៉ែត្រក្នុងការសាកថ្មម្ដងអាចបង្កើនល្បឿនពី 0-100 គីឡូម៉ែត្រក្នុងមួយម៉ោងក្នុងរយៈពេលតែ 3 វិនាទីនិងល្បឿនអតិបរមា 200 គីឡូម៉ែត្រក្នុងមួយម៉ោងជាមួយនឹងប្រភេទបើកបរពងពីរវិលកង់ទាំងអស់បាទសូមអរគុណដល់ប្រិយមិត្តនិងមិត្តទូរទស្សន៍ជនដែលបានចូលរួមតាមដានស្ដាប់និងទស្សនានៅវីដេអូរបស់ខ្ញុំក៏ដូចជាព័ត៌មានរបស់ខ្ញុំថ្ងៃនេះគឺនិយាយអំពីគម្រោង Lexus LF-Z Concept បង្ហាញខ្លួននៅក្នុងប្រទេសវៀតណាមបាទគឺនៅក្នុងកម្មវិធី បាទ VMS 2022 មានន័យថាវៀតណាម Motor បាទ Show បាទអូខេហើយឆ្លៀតក្នុងឱកាសនេះផងដែរបាទដោយសារតែឆ្នាំចាស់បាទជិតផ្លាស់ចូលឆ្នាំថ្មីគឺឆ្នាំ 2022 ចូលឆ្នាំ 2023 បាទនៅខាងមុខនេះខ្ញុំក៏សូមគោរពជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងអស់ឲ្យជួបប្រទះតែក្តីសុខក្តីចម្រើនរកទទួលទានបានហើយនឹងមានសុខភាពទាំងអស់គ្នាបាទកុំភ្លេច បាទលោកអ្នកមានដំណើរកំសាន្តទាំងទីចិត្តទីឆ្ងាយបាទសូមមេត្តាចូលរួមគ្រប់បែបចរាចរទាំងអស់គ្នាបាទហើយកុំសែបគ្រឿងស្រវឹងបាទស្រវឹងកុំបើកបរបាទសូមគ្រប់លាសូមជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ